วันเนศวันภูมิมีนนดในโลตัวจูบานพล้องเรื่องเทลประมาณเจียสามสมบูรณ์ใส่ในไอแคดประเซนุคือทาร่งกาโคคาสเตอร์แต่สตรองไฮโดยซาแต่กาอภิวัตบ้าคืออภิวัตนี่คือปีชนามจงกร้อยฟูอ่อยเพลย์จำนวนประมาณเจียสามสมบูรณ์ใส่ในแคดประเซนุนี่คือตัวร่งนกาโคคาสเตอร์แต่สตรองหายอาณาโทษเตรียมทำการประมาณเจียปีร้อยลิ้นดอลลาร์สหรัฐอเมริกาโน่นำไปดอสไลปัญหาเพลคนี้เพลคโนซามสบุนซายเดบินประไว้สำหรับ8สบุนกิโลเมตรในขนมแคดแบรซิลโรงการโคคาสเตอร์แต่งสรองคู่ดอยซาใต้รถยนต์นั่งกรุงจักรแต่ทุ่มบอกฉลองการเติมหมกโครงการนักจุนจูนนั่งประสำหรับการทานสร้างซองนี้นี้หนึ่งไอกรองประเซนุติแต่มาดองพิเศษคือพลอยชุดตะกันชนเอโอจะเดียวนึกดับบันกับซานเซมเซียนึกก็ร้องเนื้อกาโคตรขับคลั่งได้บ่าอันยาเท่าใครประเซนุบานบัจเจตทักลุ่นบานเตรียมนึกทักกาชิดปีรอยเลียนดลายนอดำใบดัสไลฟ์ปัญหาเพลย์คนนี้หายแนะนำเปี่ยรบรถตบาลแคทประเซนุกูลูกเคียงเพริมบ้านมาเจ้าท่าอาญาเธอหนึ่งชั่วๆสับปนาเพลย์เตียงสามสมุนไพรในลังไว้ขนมระดับปรังบ้านกระไรแต่ตัวบ้านจะจับทางการกึบจำนวนปีกระสุนเสร็จแต่เกิดหนึ่งเฮรันมาถกบัดตามแนวนอนเปียรุ่นนี้คือบ้านมาเจ้าท่าเกตระกาเปียวิลล์ฮอตดอปปรำใบไข่ตือหมู่ชั้นน้ำดำใบสับปนาเพลย์ประไว้เชียง8สมุนกิโลเมตรแต่ร้องกาโคลคานี่ហើយការពីបញ្ហាផ្លូវខ្នងនេះអាញាធរខេតក៏ត្រូវដោះស្រាយចំពោះបញ្ហាប្រព័ន្ធលូរំដោះទឹកនៅពេលមានភ្លៀងធ្លាក់ខ្លាំងមកម្ដងពិសេសគឺអាងចម្រោះទឹកស្អាតរួមទាំងការរៀបចំនិងដោះស្រាយបញ្ហាបរិស្ថានអនាម័យក្នុងខេតដែលជាគោលដៅទេសចរមួយនេះផងដែរបាទអញ្ចឹងបានន័យថាផ្លូវធ្វើហើយខូចហើយធ្វើហើយជួសជុលទៅវាកែហេងកំហងសមុខមាត់អីចឹងទៅដល់លុបបាទដល់ត្រាសេឡើងវិញបាទរលោហើយរលោកិនខ្នល់ហ្នឹងគេវល់ហូតបាទហើយអាចោកអាបែរនេះគឺថាចោកកាយកាយចោកធ្វើមិនចេះដាច់ចេះធ្វើជាប់បាទគេហៅថាផ្លូវស្រុកខ្មែរធ្វើជាប់រហូតបាទចាហើយគឺថាធ្វើហើយធ្វើទៀតញីពីទាំងយកទាំងថ្ងៃអូលោកស្រីប្រិមត្តឃើញបើមិនថាមិនធ្វើផ្លូវទេក៏កាយដីដាក់លូដែរបាទហើយអាពេលកាយដីដាក់លូហើយនឹងលុបដីវិញនឹងធ្វើផ្លូវទៅដាក់ធ្វើផ្លូវរួចហើយបានប្រមាណផងនឹងកាយអាផ្លូវនឹងទៀតដាក់លូទៀតហើយដាក់លូហើយគឺថាស្ទះលូណាស្ទះលូបូមលូកាយលូជីកដីអញ្ចឹងបានន័យថានេះគាត់តែជាការលើកឡើងបាទរបស់អរលោកលោកស្រីប្រិមិត្តមហាជនជាពិសេសអ្នកលេង Facebook ក៏ប្រកែមែនទេរិទ្ធគុណរិទ្ធគុណបញ្ជីប្រថារិទ្ធគុណអ្នកធ្វើចិត្តធ្វើគ្នាហត់អ្នកធ្វើហត់ដែរបាទអានេះអត់ធ្វើអីនេះគឺថាចង់រិទ្ធគុណស្រួលតាអត់មានហត់អីទេបាទអញ្ចឹងហើយបានថាពេលខ្លះយើងកុំថារិទ្ធគុណពេកបាទជួយជូកជែវចាវជួយជ្រុំជ្រែងគ្នាផងបើថាមានការខ្វះខាតដោយពូមួយនោះបើថាផ្លូវកហុកឲ្យសបុកមាត់ណាអូឡានលេខស៊ីគាត់មួយដាក់ពេញគូឡានបាទមានតាំងពីសម្ងមានតាំងពីដេកខ្សាច់ហើយទឹកគ្រប់មកបាទប៉ែលអីចូលទៅលុបចាក់លុបបាទនេះបាននិយាយថាអត់មាត់អត់និយាយអត់ស្ដីទេគឺចេញទៅធ្វើទៅរងបាទអញ្ចឹងសម្រាមអីទៀតសោតក៏ដូចគ្នាដែរបើឃើញថាបោះពរីព្រីប៉ាយអីចឹងមើលដៃនេះលពឹសតិចមើលបាទប្រមូលក្បួចយកទៅបោះចោលហើយអ្នកដតីគេមើលឃើញថាអីល្អគេខ្មាស់គេអៀនដែរយើងធ្វើអញ្ចឹងធ្វើមើលបាទអញ្ចឹងបើថាគុំតារិះគុណពេកហើយរឿងផ្លូវនេះបាទគឺវាការពិតមែនហើយអញ្ចឹងវាត្រូវដែរគេរិះគុណនោះវាមិនខុសស្អោះទេអាចស្ដើងស៊ីក្រាស់នោះហើយបើចាក់ក្រាស់វាស៊ីស្ដើងនឹងបានយូរបន្តិចហ៎ហើយបើថាចាក់ជូជួយវាចាក់ស្ដើងស៊ីក្រាស់នោះមកប្រមាណมันบางประมาณเตะว่ะก็คงว่ะโดยสระไปกระดาษนี่บังสุดไตรว่ะโยสุดตัวจะสุดไตรเลยเนี่ยเลือกกระดาษนั่นล่ะว่ะแต่มีอะไรตัดตึกหนึ่งจ้าให้ในเข้มเติมตัวปาจีเจียงมาขายหมอนในทางเปอร์เซ็นต์หนุกเยอะคือเคยท้า
មើលអត់ចង់ស្គាល់ផ្លូវប្រហែល2 3ឆ្នាំមុនដល់ពេលទៅឆ្នាំនេះមើលផ្លូវអត់ស្គាល់តែបណ្ដឹងផ្លូវនឹងទៅណាព្រោះថាវាខូចខាតច្រើនមែនទែនហើយវាច្រើនខូចដោយសារឡានធំធំដោយសារតែមានការសាងសង់នៅសន្តាគារខេមឬអូជាហើយផ្លូវយើងវាតូចវាតូចដល់ពេលឡានវាបើកសាឡានធំធំវាអមជាមួយការបើកនៅឡានធំធំហើយគឺមានដកទឹកទៀតអញ្ចឹងខែយើងទៅប្រហែលខែហ្នឹងគឺខែវស្សាអញ្ចឹងភ្លៀងមករហូតហើយឡានធំធំចូលទៀតរឿងអីដែលថាมันខ្ទេចលឿនចានេះគឺជាបញ្ហាទាំងអស់នេះគឺរាំងស្ទះនៅការអភិវឌ្ឍតេតងនឹងផ្នែកហេដ្ឋារចនាសម្ព័ន្ធនៅខាងប្រសិទ្ធនុយើងមួយវិញទៀតដែលធំសំខាន់គឺប្រជាពលរដ្ឋនៅហ្នឹងគឺគាត់មានមតិច្រើនមកតេតងនឹងរឿងផ្លូវហ្នឹងគឺបើថាដំបងឡើយវាអត់ដល់ថ្នាក់នឹកទេទោះជាមិនក្តោយហើយការលិចលង់នៅខេត្តក៏ប្រវត្តិសាស្ត្រហើយកំពុងសមមកមានត្រូវលិចអញ្ចឹងឯងប៉ុន្តែគឺគាត់និយាយថាដោយសារតកាយើងលុបបងផ្សេងផ្សេងនៅជុំវិញហ្នឹងលុបទៅគឺលិចកំពុងសមតែម្ដងអញ្ចឹងក៏គេមានការជាការលើកឡើងពីបញ្ហាហើយក៏សំណូមពរឲ្យអាជ្ញាធរមូលដ្ឋានឬយន្តការពាក់ព័ន្ធគឺចូលរួមចំណែកដោះស្រាយនៅបញ្ហានេះបានឆាប់ឆាប់ចានេះគឺជាទាំងអស់ហ្នឹងគឺជាហេតុផលដែលធ្វើឲ្យផ្លូវនៅកំពង់សោមគឺរោគាខូចយ៉ាងដំណំបែបនេះចាបាទតកតងរឿងលុបបឹងនេះសុធីនៅភ្នំពេញយើងមានបឹងច្រើនណាស់ណាបាទប៉ុន្តែឥឡូវគឺថាអលីងបាទមើលរៀបរាប់បន្តិចមើលសុធីស្គាល់បឹងណាខ្លះដែលគេមកលុបបាត់អស់ហ្នឹងបឹងតពុនបាទបឹងតពុនបឹងជាបឹងកយ៉ាមួយទៀតបឹងកយ៉ាហ្នឹងនៅប៉ែកទៅខាងកម្មកោស៊ីធីចាញៀនខ្ញុំស្គាល់តែតពីបឹងហ្នឹងដែរនេះនៅភ្នំពេញគេដែរមិនទៅអត់ស្គាល់បឹងស្គាល់តពីហ្មងបឹងជាប់20បាទតែគេលុបមានច្រើនណាស់បឹងបាទបឹងតំពុនបឹងប្រយ៉ាបបឹងផលិតបឹងកក់បាទបឹងកក់ចាបឹងស្នោបឹងផលិតជន់បាទអូបឹងច្រើនណាស់បាទបឹងកេងកងមានស្អីទៀតលើបាទទេបាទលុបនេះគឺគេហៅថាដោយសារតែកំណើនសន្ទុះនៃការអភិវឌ្ឍជាពិសេសគឺវិស័យអចលនទ្រព្យបាទសំណង់នេះគឺថាលុបទាំងអស់ចាក់ខ្សាច់លុបធ្វើផ្ទះល្វែងធ្វើបូរីធ្វើខុនដូបាទអត់ខ្វល់ចុងក្រោយគឺថាបញ្ហានេះហើយដែលក៏វាជាមូលហេតុដែលធ្វើឲ្យគ្មាននៅចរន្តទឹកចេញវាទៅវាទៅណារួចបើមានបឹងទៅអាចយកអាទឹកដែលលំហូរហ្នឹងទៅស្តុកទុកផងវានៅចុងក្រោយហ្នឹងអាទឹកសំទោសបាទទឹកអាចហេតុទឹកនោមហ្នឹងយើងនៅហ្នឹងជាមួយគ្នាហ្នឹងជាមួយយើងហ្នឹងទៅមកបាទកាយទៅបាទបាក់ទៅពេលភ្លៀងមកម្ដងទឹកអាចហេតុទឹកនោមហ្នឹងនៅផ្ទះយើងហ្នឹងនៅក្រែយើងហ្នឹងនៅជាមួយយើងអញ្ចឹងអត់ដឹងទៅណាទេចោលចុះចោលឡើងវាមកយើងតដែលនេះហើយគឺជាផ្នែកមួយនៃការលុបបឹងជាច្រើនធ្វើឲ្យខ្វះនៅចរន្តលំហូរទឹកហើយនឹងចរន្តស្តុកទឹកដែលធ្វើឲ្យយើងទទួលផលគឺថាឆាប់ជន់លិចនឹងឯងបាទហើយសំនឹងថាលូមានចំនួនតិចទៀតហើយដល់ពេលលូតិចហើយនោះគឺថាសម្រាមវាកកកូននឹងនៅមាត់លូនោះវាស្ទះលូស្ទះលូទឹកខោតណារួចទឹកខោមិនរួចវាចោលមកចូលទៅតឹងតាមលំនៅឋានរបស់បងប្អូនយើងស្ទើរតែពេញរីករាយព្រំពេញណាមួយទៀតតកតូនក្រុងប្រសេនុរឿងខូចផ្លូវនេះអញ្ចឹងហើយបានថាអាសូរផ្លូវខ្នោបាទបោះចម្រៀងមួយបោះសម្ដេចតេជោបាទស្ដេចថាទំនួញផ្លូវខ្នោបាទស្ដាប់ទៅព្រោះផ្លូវចេះនិយាយណាជិវីផ្លូវចេះនិយាយជិះជន់លើគ្នាបើកបោសង្កត់លើគ្នាទំនួញរាប់សិបតោនអាចទ្រាំបានបាទឡានកុងតេណឺឡានកលុកសំងឡានក្រុងបែនឡានដឹកដីដឹកគ្រោះដឹកសាច់ឡានប្រភេទទម្ងន់តោនបាទទៅទំត្រណាឈ្នះបងមួយថ្ងៃជិះកិនគ្នាបាទសកាត់លើគ្នាអញ្ចឹងហើយបានធ្វើឲ្យបាក់បាយទ្រុតទ្រោមបាទតែយ៉ាងណាក៏ដោយបាទបើសិនជាយើងដឹងពីថាស្ថានភាពដែលការប្រើប្រាស់ផ្លូវខ្នល់សម្រាប់រថយន្តប្រភេទទម្ងន់តោននេះការធ្វើផ្លូវក៏យើងត្រូវតែធ្វើឲ្យវាស្របទៅតាមស្តង់ដាទម្ងន់របស់រថយន្តទាំងអស់នេះដែរបាទមិនត្រូវធ្វើស្ដើងឲ្យខូចទៅស្រាប់តែពេលដែលខូចទៅមើលទៅឃើញអឺបាទចាក់កស៊ូណាកម្រាស់នេះនឹងមកតឹកអីហ្នឹងឲ្យទៅធ្វើឲ្យកើតបាទ
អញ្ចឹងវាមិនខូចវាមិនខាតវាមិនលបើកវាមិនហើបបាទអញ្ចឹងគេថារីគុណហ្នឹងគឺថាអ្នករីគុណចេះរីទៅអ្នកធ្វើចេះតែធ្វើទៅណា